ស្ងោរខ្ញីត្រីឆ្កោជាម្ហូបពិសេសមួយមុខដែរសម្រាប់បងប្អូនយើងដែលមានបញ្ហាសុខភាពដូចជាគ្រុនផ្ដាសាយវាមិនត្រឹមតែមានរសជាតិឆ្ងាញ់ទេបងប្អូនបើតឹងច្រមុះអីញ៉ាំម្ហូបនេះហើយធូរខ្សាកស្រួលខ្លួនឆាប់ជាតែម្ដងជំរាបសួរពុកម៉ែបងប្អូនម៉ៃគិតឆិនថ្ងៃនេះមកបង្ហើយត្រីឆ្កោ1នឹង2គីឡូម្ហូបដែលខ្ញុំធ្វើថ្ងៃនេះស្រួលស្រួលទេតែវាមានរសជាតិឆ្ងាញ់គឺស្ងោរខ្ញីត្រីឆ្កោបើគ្រឿងផ្សំផ្សេងក្រៅពីត្រីឆ្កោនៅមានជីនាងវងជីខ្ញុំអត់បានទិញទេបងប្អូនខ្ញុំបេះទេអ្នកជិតខាងតែសារត្រីខ្ញុំថ្ងៃនេះធំស្លញ៉ាំមួយគ្រួសារខ្ញុំអត់អស់ទេអញ្ចឹងហើយខ្ញុំស្លចែកអ្នកជិតខាងញ៉ាំដែរបើស្លឹកក្រីស្លឹកខ្ទឹមខ្ញុំទិញគេប៉ុណ្ណឹង500រៀលក្រូចឆ្មា2ផ្លែ1000រៀលដល់ពេលធ្ងន់ក៏ជាងគេបងប្អូនគឺខ្ញី3ខាំ4500រៀលដល់ពេលស្លឹកក្រូចសើចម្ទេសនិងខ្ទឹមសខ្ញុំមានស្រាប់ទេខ្ញុំទិញយកមកប្រើសល់ចេះតែសន្សំទុកដល់ពេលត្រូវការយើងមានស្រាប់អញ្ចឹងមិនបាច់ទិញទេបងប្អូនដោយសារតែត្រីខ្ញុំធំ2គីឡូអញ្ចឹងទៅគ្រឿងផ្សំខ្ញុំមើលទៅរាងច្រើនដែរលាងទឹកស្អាតហើយខ្ញុំហាន់ខ្ញីមុនគេខ្ញីដែលយើងយកមកប្រើនេះត្រូវរើសយកខ្ញីណាដែលខ្ចីខ្ចីបានឆ្ងាញ់បើបានទាំងស្លឹកទៀតក៏រឹតតែល្អដែរហាន់ទាំងមើមទាំងស្លឹកដាក់តែម្ដងធ្វើឲ្យសម្លយើងរឹតតែឆ្ងាញ់តែថ្ងៃនេះបងប្អូនខ្ញុំទិញអត់បានទេបានតែមើមព្រោះអីវាអត់ទាន់ដល់ខែគល់ស្លឹកគ្រៃខ្ញុំដាំឲ្យទក់ហើយគួចចងវាកុំឲ្យដាក់ចូលទៅក្នុងឆ្នាំងហ្នឹងរាយប៉ាយស្លឹកក្រូចសើចខ្ញុំដាក់តែម្ដងខ្ញុំអត់បេះតូចតូចទេដល់ពេលខ្ទឹមសខ្ញុំគ្រាន់តែដាំឲ្យទក់ចំណែកឯម្ទេសក៏ដូចរាល់ដងដែរបងប្អូនខ្ញុំកាត់យកតងចេញដើមខ្ទឹមខ្ញុំកាត់កង់កង់ប្រវែងប្រហែលមួយថ្នាំងដែរជីនឹងវងបងប្អូនខ្ញុំដាក់ផ្សេងពីគេហាន់ឲ្យល្អិតល្អិតក្រូចឆ្មាក៏ចិតឲ្យហើយដែរដាក់ជាមួយនឹងជីនឹងវងទុកលាយទឹកប្រហុកបន្ទាប់មកទៀតខ្ញុំដាក់ដាំទឹកទឹកយើងដាក់ស្មានឲ្យត្រូវជាមួយនឹងត្រីទឹកពុះហើយខ្ញុំបង់អំបិលមុនគេបន្ទាប់មកគល់ស្លឹកគ្រៃខ្ញីក៏ខ្ញុំដាក់នៅពេលនឹងដែរពុះម្ដងទៀតហើយទៅខ្ញុំបង់ត្រីចូលបងប្អូនត្រីឆ្កោខ្ញុំអត់យកស្រកាទេប៉ុន្តែចំពោះបងប្អូនបើចូលចិត្តញ៉ាំមិនបាច់ស្រកាចោលទេស្រកាវាញ៉ាំទៅច្រិបច្រិបឆ្ងាញ់ម្យ៉ាងដែរត្រីឆ្កោមួយនឹងខ្ញុំកាត់3កង់មើលតែសម្លយើងមានពពុះដួសចេញដើម្បីឲ្យទឹកសម្លរបស់យើងនឹងថ្លាល្អថែមទឹកត្រីម្សៅស៊ុបបាទស្ករបងប្អូនខ្ញុំប្រើស្ករសដាក់តិចតួចបានហើយព្រោះអីសម្លនឹងមិនសូវត្រូវការជាតិផ្អែមដែរមើលតែពុះឆ្អិនត្រីហើយភ្លក់មើលបើសិនជាខ្វះខាតរសជាតិយើងអាចថែមបានតាមដែលចូលចិត្តបន្ទាប់មកទៀតថែមម្ទេសនិងស្លឹកក្រូចសើចចូលបន្ទាប់មកបងប្អូនខ្ញុំរងាស់ថែមបន្តិចទៀតដោយសារតែត្រីយើងធំខ្លាច់ឆ្អិនអត់ដល់ក្នុងប៉ុន្តែរបៀបមើលក៏ស្រួលដែរបងប្អូនដោយយកស្លាបព្រាចាក់មើលបើដល់ឆ្អឹងបានន័យថាត្រីយើងនឹងឆ្អិនហើយបន្ទាប់មកបិទភ្លើងជាការស្រេចខ្ញុំងាកមកធ្វើម្ជូរទឹកប្រហុកម្ដងទឹកប្រហុកខ្ញុំមានស្រាប់ទេបើបងប្អូនអត់មានយកប្រហុកទៅអាំងហើយយកមកជ្រំជាមួយនឹងទឹកសឡក៏បានដែរតែសម្រាប់ខ្ញុំក៏ខ្ញុំថែមទឹកសឡដែរមានទាំងដាក់ស្ករច្របាច់ក្រូចឆ្មាទៀតតាមការពិតទៅបងប្អូនបើតាមក្បួនធ្វើទឹកប្រហុកស្រិនគេអត់ដាក់ស្ករដូចខ្ញុំទេប៉ុន្តែដោយសារតែខ្ញុំភ្លក់មើលទៅដូចវាអត់សូវឆ្ងាញ់ទើបខ្ញុំថែមស្ករទឹកប្រហុកហ្នឹងបងប្អូនអ្នកផ្ដាសាយអត់ឲ្យញ៉ាំទេញ៉ាំតែសម្លស្ងោរខ្ញីបានហើយបើថែមទឹកប្រហុកទៀតធ្ងន់ជាងមុនបណ្ដោយខ្ញុំធ្វើនេះគ្រាន់តែអមសម្លដើម្បីឲ្យមានរសជាតិកាន់តែឆ្ងាញ់ជាពិសេសទុកជ្រលក់សាច់ត្រី
ឥឡូវស្ងោខ្ញីត្រីឆ្កោឆ្អិនហើយគ្រាន់តែក្លិនឈ្ងុយរបស់ខ្ញីក៏តាក់ទាញគួរឲ្យចង់ញ៉ាំដែរដួសដាក់ចានរោយស្លឹកខ្ទឹមពីលើជាការស្រេចអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ម្ហូបមួយមុខនេះពិសេសណាស់សម្រាប់អ្នកផ្ដាសាយមិនត្រឹមតែធ្វើឲ្យស្រួលខ្លួនទេបើរសជាតិវិញក៏ឆ្ងាញ់ដែរបងប្អូនកុំភ្លេចណាជួយ like ជួយ share ចំពោះអ្នកថ្មីជួយចុច follow page My Kitchen ម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីៗបន្តទៀតអរគុណជម្រាបលា